នោះមកជូនដែរសេចក្ដីសេបដូចចិត្តអាតារីនៅស្ថានីយ៍ប្រេងឥន្ធនៈ PTT នេះយ៉ាងបំសុតជីវិតស្រស់ថ្លាប្រាសាទដែលនៅមិនឆ្ងាយពីប្រាសាទនាងខ្មៅប៉ុន្មានគឺប្រាសាទ5ប្រាសាទនេះគឺជាប្រាសាទមួយដែលមានភ្ញៀវទេសចរអន្តរជាតិនិយមចូលទៅទស្សនាដែលហេតុថាប្រាសាទនេះគឺត្រូវបានឬឈើដល់ព័ទ្ធជុំវិញដែលមើលទៅដូចជាមានវិតមុនពិសេសអ្វីម្យ៉ាងនិងជាលក្ខណៈបែបធម្មជាតិប្រាសាទ5ស្ថិតនៅទិសខាងត្បូងបំផុតមុនចូលទៅកាន់រាជធានីកោះកេរជាប្រាសាទទី1តាមខ្សែផ្លូវទេសចរត្រូវធ្វើដំណើរថ្មើរជើងចូលទៅខាងស្ដាំដៃចម្ងាយពីចិញ្ចើមផ្លូវប្រហែល50ម៉ែត្រទីនេះមានតួប្រាសាទចំនួន3ដែលមានរបងកំពែងធ្វើពីថ្មបាយក្រៀមមានកំពូលស្រួចៗលម្អលើដំបូលទ្រង់ទ្រាយមណ្ឌលមានលក្ខណៈដូចគ្នាទៅនឹងប្រាសាទច្រាប់ក្រុមប្រាសាទឥដ្ឋដែលមានតួប៉ម3តួប៉មខាងឆ្វេងរៀងបញ្ឆិតទៅខាងក្រោយតួប៉មខាងស្ដាំស្ថិតនៅលើផ្ទៃរៀបតែមួយមានដើមឈើដុះចាក់ឬចោលនិងគ្របពីលើតួប៉មប្រាសាទនៅខាងមុខតួប៉មប្រាសាទទាំង3គឺជាបណ្ណាល័យកសាងឡើងដោយឥដ្ឋដែលមានដំបូលជាលក្ខណៈមណ្ឌបមានដំបូលគ្របពីលើយ៉ាងពេញលេញផ្ទៃរបស់អគារបណ្ណាល័យរួមទាំងប្រាសាទកណ្ដាលនៅមានស្លាកស្នាមកំបោរដែលប៉ាតពីតុបតែងយ៉ាងច្បាស់ប្រាកដផងដែរខាងស្ដាំគឺជាបណ្ណាល័យដែលបានកសាងឡើងបន្ទាប់ពីកសាងប្រាសាទរួចហើយឬអាចនឹងត្រូវសាងឡើងនៅអំឡុងចុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី4អញ្ចឹងហើយទៅវត្ថុធាតុដែលប្រើគឺខុសពីប្រាសាទមុនដែលប្រើដោយឥដ្ឋកសាងទម្រង់លក្ខណៈនិងទំហំរបស់ថ្មភក់ស្រដៀងទៅនឹងគុហាប្រាសាទលិង្គខឿនក្រោមកសាងឡើងបែបផ្ទៃរៀបមិនដូចជាខឿនប្រាសាទឥដ្ឋដែលមានក្បាច់រចនានិងការតម្រៀបថ្មតាមបែបប្រាសាទភ្នំបាខែងឡើយក្រុមប្រាសាទ5ជាប្រាសាទប្រចាំក្នុងតំបន់ទីប្រជុំជនដែលគ្រប់គ្រងដោយខ្សែស្រឡាយព្រះរាជវង្សឬមន្ត្រីធំទើបមានសិទ្ធិក្នុងការសាងប្រាសាទទេវាល័យដើម្បីជាកន្លែងគោរពសក្ការៈម្ចាស់ទឹកដីប្រចាំតំបន់ហើយម្ចាស់ទឹកម្ចាស់ដីនោះមានដូចជាអារិយភូតព្រាយបិសាចឬអំណាចបារមីដែលត្រូវជំនួសកន្លែងព្រះសិវៈនិងព្រះអាទិទេពផ្សេងៗក្នុងលទ្ធិព្រហ្មញ្ញសាសនាដែលមកពីជំពូទ្វីបក្រុមប្រាសាទក្នុងតំបន់កោះកេរដូចជាប្រាសាទ5ប្រាសាទច្រាប់ប្រាសាទនាងខ្មៅសុទ្ធតែឆ្លុះបញ្ចាំងពីការផ្លាស់ប្ដូររាជធានីពីក្រុងយសោធរបុរៈមកកាន់តំបន់ថ្មីនេះយ៉ាងល្អប្រសើរដោយប្រាសាទនីមួយៗសុទ្ធតែមានព្រលឹងសិល្បៈនិងអត្តសញ្ញាណដ៏ល្អឯកមានទាំងប្រាសាទឥដ្ឋស្ថិតក្នុងរចនាបថប្រាសាទភ្នំបាខែងដែលមានអាយុកាលរាប់ពាន់ឆ្នាំផងដែរបើសិនជាតំបន់ភូមិសាស្ត្រប្រភពទឹកនិងការដាំដុះនៅទីនេះគ្មានបញ្ហានិងគ្មានឧបសគ្គដែលប៉ះពាល់ដល់ការរស់នៅក្នុងជីវភាពប្រចាំថ្ងៃរបស់ប្រជាជនទេនោះម្ល៉េះហើយយើងនឹងអាចឃើញនូវការវិវត្តរីកចម្រើនយ៉ាងបន្តបន្ទាប់នៃសិល្បៈនិងស្ថាបត្យកម្មក្នុងតំបន់កោះកេរនេះជាក់ជាពុំខានឡើយក្រុមប្រាសាទកោះកេរបានឆ្លោះបញ្ចាំងយ៉ាងច្បាស់ពីរូបភាពនៃការផ្លាស់ប្ដូររាជធានីយសោធរបុរៈមកកាន់ទីនេះក្រៅពីប្រាសាទនាងខ្មៅប្រាសាទព្រីមហើយនោះក៏នៅមានប្រាសាទមួយនេះផងដែរគឺប្រាសាទច្រាប
រាសាទច្រាបជាប្រាសាទដែលមានតួប៉ម3សាងឡើងជាសាសនស្ថានប្រចាំតំបន់ដើម្បីឧទ្ទិសថ្វាយព្រះសិវៈផ្លូវចូលប្រាសាទមាននៅសល់ខឿនគោបុរៈដែលមានកំពែង4ជ្រុងព័ទ្ធជុំវិញនៅលើកំពែងមានរូបក្បាច់ស្រួចស្រួយតំណាងអត្ថន័យប្រាសាទផ្សេងៗក្នុងឋានសួគ៌ខាងក្នុងមណ្ឌលភ្នំព្រះសុមេរុមានបំណែកអគារដែលសេសសល់5ខ្នងជាបណ្ណាល័យកសាងដោយឥដ្ឋ2ខ្នងដែលបានបាក់រំលំខ្ទេចខ្ទីហើយនៅត្រង់កណ្ដាលគឺជាកន្លែងដែលមានតួប៉មប្រាសាទ3តម្រៀបក្បែរគ្នាពីជើងទៅត្បូងផ្នែកខាងមុខតួប្រាសាទទាំង3ត្រូវបានបាក់បែកខូចទាំងអស់ដែលនេះប្រហែលជាបណ្ដាលមកពីការរុះរើយកថ្មភក់ផ្ដាយសសរផ្អោបនិងសសរពេជ្រចេញទៅទាំងអស់ទីណីនៃប្រាសាទដែលមានតួប៉ម3ក្នុងលទ្ធិសេវនិកាយប្រាសាទកណ្ដាលគឺតំណាងឲ្យព្រះសិវៈដែលមានតម្កល់សិវលិង្គនៅខាងក្នុងហើយប្រាសាទខាងឆ្វេងគឺតំណាងឲ្យកម្លាំងនៅពីខាងក្រោយពោលគឺតំណាងឲ្យព្រះនាងឧមាជាព្រះមហេសីនិងប្រាសាទមួយទៀតដែលនៅខាងស្ដាំគឺតំណាងឲ្យគ្រូអាចារ្យរបស់អ្នកដែលបានស្ថាបនាប្រាសាទប្រាសាទក្រចាប់ជាក្រុមប្រាសាទនៅទិសខាងកើតនៃបារាយណ៍រហាលផ្លូវចូលមានកំពែងព័ទ្ធពីរជាន់ខាងក្នុងមានគោបុរៈរូបកកបាទទាំងផ្នែកខាងមុខនិងផ្នែកខាងក្រោយស្លាបទាំងសងខាងជាសសរអាគារទ្រដំបូលគ្រឿងសាងឈើមានកំពែងថ្មបាយក្រៀមផ្នែកខាងលើមានហោជាងទំហំធំមានប្រឡោះសម្រាប់ដាក់ធ្នឹមដំបូលផ្នែកខាងក្រៅហោជាងមានឆ្លាក់ជារូបព្រះបាទវិរុលហកៈជីះដំរីជាទេវតាប្រចាំទិសខាងត្បូងរំព័ន្ធដោយក្បាច់ផ្កាយភ្ញីដែលជាអត្តសញ្ញាណប្រចាំសិល្បៈកោះកេរចំណែកឯនៅទិសខាងជើងមានរូបរបស់ព្រះបាទកុវេរៈតែគួរឲ្យស្ដាយព្រោះហោជាងទិសខាងជើងត្រូវបានបាក់ខូចខាតធ្លាក់កប់ក្នុងដីនៅទ្វារចូលគោបុរៈមានសិលាចារឹករឿងរ៉ាវដូចគ្នាទៅនឹងប្រាសាទធំផ្នែកខាងលើស៊ុមទ្វារផ្លូវចូលមានផ្ដាយទំហំតូចដែលមានរូបគ្រុឌចាប់នាគខាងក្នុងមានបំណែកប្រាសាទឥដ្ឋទំហំតូចជាច្រើននៅរាយប៉ាយមានលក្ខណៈស្រដៀងទៅនឹងក្រុមប្រាសាទឥដ្ឋនៅក្នុងមណ្ឌលប្រាសាទធំក្រោយពីការយាងសោយទីវង្គតរបស់ព្រះបាទជ័យវរ្ម័នទី4និងព្រះរាជបុត្ររបស់ព្រះអង្គប្រហែលនៅក្នុងឆ្នាំ944ព្រះបាទរាជេន្ទ្រវរ្ម័នទី2បានបបង់ចៅរាជធានីកោះកេរហើយយាងត្រឡប់មកសោយរាជនៅរាជធានីអង្គរវិញចាប់ពីពេលនោះមករាជធានីកោះកេរក៏បានក្លាយទៅជាខេត្តធម្មតាមួយដែលមាននីតិគ្រប់គ្រងខ្សែផ្លូវគោលសំខាន់របស់អាណាចក្រដែលតបជាប់ជាមួយទីប្រជុំជនរបស់ប្រាសាទបន្ទាយស្រីភ្នំគូលែននិងភ្នំប្រាសាទព្រះវិហារផ្លូវភៀកខាងជើងចូលទៅកាន់រាជធានីអង្គរការคล้ายជាផ្លូវប្រសពដ៏សំខាន់របស់កោះកេបានធ្វើឲ្យស្ថាបត្យករផ្សេងៗនាំយកនៅរចនាបថក៏ដូចជាស្ថាបត្យកម្មហោជាងនៃប្រាសាទកោះកេមកជាគំរូក្នុងការកសាងគោបុរៈប្រាសាទបន្ទាយស្រីនិងប្រាសាទព្រះវិហារផងដែរបើតាមឯកសារខ្លះរាជធានីកោះកេមិនបានក្លាយជាទីរហោឋានក្រោយពេលដែលការផ្លាប់ដូររាជធានីភ្លាមៗនោះទេគឺគ្រាន់តែអ្វីៗមិនមានការល្អប្រសើរដោយពីមុនប៉ុណ្ណោះព្រោះបារាយណ៍រហាលក៏ចាប់ផ្ដើមរាក់ឯការដាំដុះស្រូវអង្ករក៏ទទួលបានផលមានកម្រិតការបាផលិតស្បៀងអាហារមិនបានគ្រប់គ្រាន់ចំនួនប្រជាករក៏ថយចុះហើយព្រៃឈើនិងសម្បត្តិធម្មជាតិដ៏ច្រើនសន្ធឹកសន្ធាប់នៅក្នុងតំបន់កោះកេក៏បានក្លាយទៅជាទំនិញដ៏សំខាន់ដែលត្រូវបញ្ជូនចូលទៅកាន់រាជធានីអង្គររយៈពេលជាង250ឆ្នាំបន្ទាប់ពីការផ្លាប់ដូររាជធានីប្រាសាទនានាក្នុងតំបន់កោះកេមុខជាមានការអភិរក្សថែរក្សាជាប់ជានិច្ចគ្រាន់តែមិនបានកសាងថ្មីនិងជួសជុលឲ្យបានល្អប្រសើរដោយពីមុនតែប៉ុណ្ណោះប្រាសាទជាច្រើនក៏ត្រូវ
ានបណ្ដោយឲ្យបាក់បែកខូចខាតទៅតាមដំណើរធម្មជាតិហើយពេលដែលខ្វះខាតកម្លាំងមនុស្សជួយមើលថែរក្សាมันមានការយកចិត្តទុកដាក់ដោយយល់ថាប្រាសាទលែងសូវមានភាពសំខាន់ទើបធ្វើឲ្យប្រាសាទមួយចំនួនធំចាប់ផ្ដើមទ្រុឌទ្រោមបាក់រលំធ្លាក់ដល់ដីនិងប្រេះដុះសុបទ្រុប